ុនតាអង្គតូនម៉ារីសាការីយ៉ាជាបូជាចាថ្ងៃទី5ខែកក្កដាអង្គតូនម៉ារីសាការីយ៉ាបានកើតនៅក្នុងគ្រួសារអភិជននៅក្នុងក្រុងក្រូម៉ូណាប្រទេសអ៊ីតាលីក្នុងឆ្នាំ1502ឪពុករបស់លោកឈ្មោះឡាសារ៉ូបានទទួលមរណភាពតាំងពីលោកនៅវ័យក្មេងម្ល៉េះម្ដាយរបស់លោកឈ្មោះអង្គតូនីតាមិនរៀបការទៀតឡើយគឺនាងចំណាយពេលវេលាក្នុងការងារមនុស្សធម៌និងអប់រំកូនកូនរបស់នាងអង្គតូនបានយកគំរូតាមម្ដាយរបស់លោកគឺលោកគោរពស្រឡាញ់ព្រះជាម្ចាស់យ៉ាងជ្រាលជ្រៅនិងមានចិត្តសប្បុរសធម៌ចំពោះអ្នកក្រីក្រលោកអង្គតូនបានសិក្សាភាសាឡាតាំងនិងភាសាក្រិកក្រោយមកលោកត្រូវបានបញ្ជូនទៅសិក្សាទស្សនវិជ្ជានៅក្រុងផាវៀងលោកបានបន្តសិក្សាវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យផាឌូហើយលោកបានបញ្ចប់ការសិក្សាក្នុងវ័យ22ឆ្នាំព្រមទាំងបានត្រឡប់ទៅក្រូម៉ូណាវិញលោកអង្គតូនមានបំណងចង់រៀបការឬទទួលមរតកនោះឡើយជារៀងរាល់ពេលដែលលោកកំពុងព្យាបាលអ្នកជំងឺលោកតែងលើកទឹកចិត្តអ្នកជំងឺឲ្យព្យាបាលខាងផ្លូវវិញ្ញាណពោលគឺការកែប្រែចិត្តគំនិតនិងទទួលអក្សរសញ្ញានានាលោកអង្គតូនបានបង្រៀនអប់រំជំនឿក្មេងៗលោកចូលចិត្តចូលរួមគ្រប់សកម្មភាពរបស់ព្រះសហគមន៍ក្រោយមកលោកសម្រេចចិត្តឈប់បំពេញការងារហើយចាប់ផ្ដើមស្វែងយល់នៅទេវវិទ្យាល័យលោកអង្គតូនបានទទួលអក្សរសញ្ញាតែងតាំងជាបូជាចារ្យក្នុងវ័យ26ឆ្នាំពេលនោះមានរឿងអស្ចារ្យមួយបានកើតឡើងក្នុងអំឡុងពេលដែលលោកកំពុងថ្វាយអភិបូជាជាលើកដំបូងគឺព្រះកាយដែលលោកកំពុងលើកឡើងពោពេញដោយពន្លឺហើយមានទេវទូតជាច្រើនកុះកក្រាបថ្វាយបង្គំព្រះកាយគ្រីស្ទបរិស័ទដែលបានចូលរួមអភិបូជាបានឃើញព្រឹត្តិការណ៍នេះហើយភ្ញាក់ផ្អើលជាខ្លាំងព្រមទាំងបានផ្ដល់សក្ខីភាពអំពីរឿងនេះផងដែរជីវិតព្រះសហគមន៍នៅក្រូម៉ូណានៅចុងសតវត្សទី15ដល់ដើមសតវត្សទី16បានធ្លាក់ចុះយ៉ាងខ្លាំងបូជាចារថ្មីថ្មីមិនសូវមានចំណេះដឹងទន់ខ្សោយខាងជំនឿហើយប្រងើយកន្តើយមិនសូវរវីរវល់ជាមួយព្រះសហគមន៍ក្នុងស្ថានភាពបែបនេះធ្វើឲ្យលោកអង្គតូនម៉ារីសាការីយ៉ាបានសុកចិត្តលះបង់ខ្លួនលោកទាំងស្រុងដើម្បីប្រកាសដំណឹងល្អដែលជាសេចក្តីពិតដើម្បីឲ្យពួកគេយល់ច្បាស់អំពីដំណឹងល្អផងនិងដើម្បីឲ្យពួកគេមានចិត្តសប្បុរសផងលោកបានធ្វើការងារទាំងនេះអស់រយៈពេលជាង2ឆ្នាំលោកពូកែធ្វើធម្មទេសនាហើយលោកយកចិត្តទុកដាក់អប់រំណែនាំលោកបូជាចារ្យថ្មីថ្មីមិនខ្លាចនឿយហត់ឡើយនៅក្នុងឆ្នាំ1530លោកអង្គតូនបានផ្លាស់ប្ដូរទៅរស់នៅក្រុងមីឡែនដែលជាកន្លែងដែលមានស្ថានភាពដោយព្រះសហគមន៍ក្រុងក្រូម៉ាពោលគឺពុករលួយមិនសូវចាប់អារម្មណ៍នឹងព្រះសហគមន៍ក្រោយពីបានរស់នៅទីនោះមួយរយៈលោកបានបង្កើតក្រុមគ្រួសារបព្វជិតនៃសន្តពោដោយបូជាចារ្យក្នុងគ្រួសារនេះត្រូវរស់នៅក្នុងភាពដាក់ខ្លួនភាពក្រីក្រនិងប្រកាសដំណឹងល្អបច្ចុប្បន្នគេហៅគ្រួសារនេះថាក្រុមបព្វជិតបាណាប៊ីតលោកអង្គតូនក៏បានបង្កើតក្រុមបព្វជិតាផងដែរដែលមានឈ្មោះថា Angelic Sister of Saint Paul និងអង្គការមួយដែលមានឈ្មោះថា Lady of Saint Paul ដើម្បីជួយសម្រួលដល់ទាំងបព្វជិតនិងទាំងគ្រីស្ទបរិស័ទឲ្យចាប់អារម្មណ៍និងជំនឿលោកបានបង្កើតពិធី40ម៉ោងសម្រាប់ការអធិដ្ឋាននិងតាំងព្រះកាយនៅឆ្នាំ1539លោកអង្គតូនធ្លាក់ខ្លួនឈឺជាទម្ងន់ហើយគេបានបញ្ជូនលោកទៅផ្ទះនៅក្រុងក្រូម៉ាវិញលោកបានទទួលមរណភាពក្នុងវ័យ36ឆ្នាំនៅថ្ងៃទី5ខែកក្កដាឆ្នាំ1539ចំថ្ងៃបុណ្យគោរពសន្តសិលានិងសន្តពលក្នុងឆ្នាំ1849លោកត្រូវបានប្រកាសជាអ្នកមានសុភមង្គលដោយសម្ដេចបាពីអូសទី9ហើយឆ្នាំ1897សម្ដេចបាលីអូទី13បានតែងតាំងលោកជាសន្តបុគ្គលអ្នកឯណាព្រះម្ចាស់ជ្រើ